តើបងប្អូនអ្នកគ្នាមានដឹងទេគ្រាន់តែសម្ប៉ះយ៉ាងសុណិតចំនួន2រកអាត់មុនពេលសម្ប៉ះយ៉ាងសុពោះគឺល្អជាងលោកីនិងអ្វីអ្វីដែលមាននៅក្នុងលោកីនេះទាំងអស់ដូចជានៅក្នុងហាទីសមួយនប៊ីយើងមហាម៉ាត់សូឡឡោះវ៉ាលេហ៊ីវ៉ាសលាំលោកបានមានប្រសាសន៍ថារកអាចាល់ហ្វាជ្រីខៃរុំមីណាត់ឌុនយ៉ាវ៉ាម៉ាហ្វីហាមានន័យថា2រកអាត់មុនពេលសម្ប៉ះយ៉ាងសុពោះគឺល្អជាងលោកីនេះនិងល្អជាងអ្វីអ្វីដែលមាននៅក្នុងលោកីទាំងអស់នេះហើយគឺជាឧត្តមភាពដ៏អស្ចារ្យនៃការសម្ប៉ះយ៉ាងសុណិត2រកាត់មុនពេលសម្ប៉ះយ៉ាងសុពោះដោយឡែកសម្រាប់ពេលវេលានៃការសម្ប៉ះយ៉ាងសុណិតនេះដែរគឺបន្ទាប់ពីអាហ្សានសុពោះហើយអាហ្សានសុពោះរួចយើងសម្ប៉ះយ៉ាងសុណិត2រកាត់សិនមុននឹងសម្ប៉ះយ៉ាងសុពោះហើយការសម្ប៉ះយ៉ាងសុណិតនេះដែរគឺល្អយើងសម្ប៉ះយ៉ាងនៅផ្ទះដោយសារនេះគឺជាគំរូគឺជាមីគីពីនប៊ីយើងមហាម៉ាត់សុលឡោះវ៉ាលីហ៊ីវ៉ាសលាំដែលលោកបានធ្វើបន្ទាប់ពីលោកសម្ប៉ះយ៉ាងសុណិតនៅផ្ទះហើយលោកនឹងដើរទៅមស្ជីដដើម្បីសម្ប៉ះយ៉ាងហ្វារទូអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ